្នុងឱកាសដែលលោកជំទាវអង្សាសុជីទីប្រសាររដ្ឋនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាព្រមទាំងគណៈប្រតិភូជាប់ពោះអរដំណើរបានអញ្ជើញមកបំពេញដំណើរទស្សនកិច្ចនៅកម្ពុជារយៈពេល3ថ្ងៃចាប់ពីថ្ងៃទី29ខែមេសាដល់ថ្ងៃទី1ខែឧសភាឆ្នាំ2019លោកជំទាវទីប្រសាររដ្ឋនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាព្រមទាំងគណៈប្រតិភូជាប់ពោះអរដំណើរទទួលបាននៅមហាកិត្តិយសដ៏ខ្ពស់បំផុតបាបាប្រករណាជាអម្ចាស់ជ្រិតបោកព្រះបាទសម្ដេចព្រះបរមនាថព្រះមក្សត្រកម្ពុជាជាទីសក្ការៈដ៏ខ្ពស់បំផុតព្រះអង្គបានសពព្រះរតីប្រុសព្រះជាទានគណៈប្រតិភូជាប់ខ្ពស់មីយ៉ាន់ម៉ាដឹកនាំដោយលោកជំទាវទីប្រសាររដ្ឋចូលក្រាបថ្វាយបង្គំគាល់សម្ដេចការគួសមនៅព្រះទីនាំងទេវវិនិច្ឆ័យព្រះបរមរាជវាំងវេលាម៉ោង16រសៀលថ្ងៃទី30ខែមេសានេះសម្តេចចៅវិវៀងគុនសំអល់អបញ្ញរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងអាដាមគុនសផលអាដាមប្រសាទផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងលោកជំទាវអង្គថាភវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីនិងអិសរជនសំខាន់ៗមួយចំនួនទៀតបានអញ្ជើញចូលរួមដឹកហែថ្វាយនៅព្រះរាជសម្ណការដ៏រំដំនេះផងដែរក្នុងឱកាសនោះលោកជំទាវទីប្រសាររដ្ឋនៃសហភាពមីយ៉ាន់ម៉ាបានដកយកនៅដង្វាយវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃថ្វាយព្រះករណាជាអម្ចាស់ជ្រៃត្បូងព្រះមហាក្សត្រនៃព្រះរាជកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតមានជារូបភាពបដិនអំពីរូបសត្វកង្កោកនិងដំរីដ៏មានរចនាលម្អនៅត្បូងដ៏មានតម្លៃនិងក្បូរក្បាច់តាមប្រពៃណីរបស់ប្រជាជាតិមីយ៉ាន់ម៉ាយ៉ាងល្អប្រណិតដល់ឡាយប្រកាសជាអម្ចាស់ជ្រិតបោជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពព្រះរតីប្រុសប្រជាទានវត្ថុលុសាវរីដ៏មានតម្លៃខ្ពង់ខ្ពស់ជួលលោកជំទាវទីប្រសាររដ្ឋទទួលបានផ្ទាល់ប្រាក់ដ៏មានលម្អក្បូរក្បាច់ចម្លាក់តាមរចនាបថចម្លាក់ប្រពៃណីបុរាណដ៏រុងរឿងរបស់ខ្មែរមានក្បាច់ចម្លាក់អង្គរក្បាច់ផ្កាឈូងនិងក្បាច់ផ្កាភ្ញីផ្សេងផ្សេងទៀតយ៉ាងល្អវិចិត្រដែលជាចម្លាក់ប្រកបដោយស្នាដៃល្អឯករបស់ខ្មែរបានឆ្លាក់ដោយដៃដើម្បីបង្ហាញអំពីភាពរុងរឿងនៃវិស័យវប្បធម៌សិល្បៈនិងប្រពៃណីទំនៀមទម្លាប់ដ៏ល្អផូរផង់របស់ប្រជាជាតិខ្មែរធ្លាប់មានភាពល្បីល្បាញតាំងពីបុរាណកាលរៀងមកការថ្វាយនឹងប្រុសប្រជាទានវត្ថុដូចសាវរីទៅវិញទៅមកក្នុងព្រះពិធីប្រកបដោយអត្តន័យខ្ពង់ខ្ពស់នេះគឺជានិមិត្តរូបនៃសាមគ្គីភាពដ៏រឹងមាំសម្រាប់ប្រជាជាតិប្រទេសយើងទាំងពីរមានព្រះរាជអង្គការស្ដីស្នាក្នុងឱកាសដ៏ប្រសើរនោះព្រះករណាជាអម្ចាស់ជ្រិតបងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសម្ដែងនៅព្រះរតីបិតិសំណោះក្រៃលែងដោយព្រះអង្គព្រមទាំងថ្នាក់ដឹកនាំនិងប្រជាជាតិកម្ពុជាបានទទួលស្វាគមន៍យ៉ាងកក់ក្ដៅចំពោះវត្តមានលោកជំទាវទីប្រសាររដ្ឋនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាជាមិត្តដ៏ប្រសើររបស់កម្ពុជាអញ្ជើញមកបំពេញដំណើរទស្សនកិច្ចផ្លូវការប្រកបដោយអត្តន័យខ្ពង់ខ្ពស់នៅកម្ពុជាដើម្បីបន្តរឹតចំណងមេត្រីភាពនិងកិច្ចសហប្រតិបត្តិការជាប្រពៃណីដ៏ល្អប្រពៃនិងមានរយៈពេលដ៏យូរលង់រវាងប្រជាជាតិប្រទេសជាតិទាំងពីរកម្ពុជាមីយ៉ាន់ម៉ាព្រះករណាជាអម្ចាស់ជ្រិតបោកមានព្រះអង្គការអំណរគុណចំពោះដំណើរបំពេញទស្សនកិច្ចផ្លូវការដែលមានសារៈសំខាន់របស់លោកជំទាវទីប្រសាររដ្ឋនៅកម្ពុជានាឱកាសនេះបាននាំមកនូវគុណប្រយោជន៍យ៉ាងសំខាន់ក្នុងការបន្តជំរុញឲ្យទំនាក់ទំនងដូចចំណងសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យរវាងកម្ពុជាមីយ៉ាន់ម៉ាកាន់តែទទួលបាននូវភាពរីចម្រើនកំតកើងនិងជិតស្និទ្ធថែមទៀតលោកជំទាវទីប្រសាររដ្ឋនៃសហភាពមីយ៉ាន់ម៉ាបានថ្លែងអំណរប្រជាគុណដ៏ជ្រាលជ្រៅថ្វាយព្រះករណាជាអម្ចាស់ជ្រិតត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតប្រងសពព្រះរតីប្រុសប្រជាទាននៃកិច្ចសម្ដកាដ៏វិសេសវិសាលប្រកបដោយកិត្តិយសខ្ពង់ខ្ពស់នេះក្នុងឱកាសដែលលោកជំទាវបានមកបំពេញដំណើរទស្សនកិច្ចផ្លូវការនៅកម្ពុជាលោកជំទាវបានសម្ដែងនៅសក្តីរំភើបរីករាយក្នុងពេលដែលបានអញ្ជើញមកដល់ទឹកដីដ៏បវរដែលមានវប្បធម៌អរិយធម៌ដ៏រុងរឿងរបស់កម្ពុជាត្រូវបានអង្គព្រះមហាក្សត្រថ្នាក់ដឹកនាំនិងប្រជាជាតិកម្ពុជាទទួលស្វាគមន៍ចំពោះវត្តមានលោកជំទាវនៅគណៈប្រតិភូប្រកបដោយភាពកក់ក្ដៅក្រៃលែងលោកជំទាវទីប្រសាររដ្ឋនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាបានសម្ដែងនៅសក្តីរំភើបរីករាយយ៉ាងខ្លាំងថែមទៀតដែលមានឱកាសបានមកបំពេញដំណើរទស្សនកិច្ចនៅកម្ពុជាជាប្រទេសជិតខាល្អនិងមានប្រពៃណីរួមសាមគ្គីភាពដ៏ល្អប្រពៃជាមួយនឹងប្រជាជាតិមីយ៉ាន់ម៉ាក្នុងរយៈពេលដ៏យូរលង់កន្លងមក
ព្រះរាជជីវប្រវត្តិនិងស្នាព្រះខ័ដកដងដំជាប្រវត្តិសាស្ត្ររបស់ព្រះករណាព្រះមហាព្រះក្សត្រ ព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជកិច្ចបម្រើប្រទេសជាតិនិងប្រជារាស្ត្រកម្ពុជាបានប្រកបទៅដោយសេចក្តីសុខសន្តិភាពឯករាជ្យសេរីភាពបូរណភាពទឹកដីនិងមានវឌ្ឍនភាពលើគ្រប់វិស័យតាំងពីក្នុងសម័យសង្គមរាស្ត្រនិយមដល់រុងរឿងរហូតដល់សម័យកាលបច្ចុប្បន្ន សិភៅស្ដីពីព្រះហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់របស់ព្រះរាជវង្សានុវង្សខ្មែរក្នុងព្រះរាជកិច្ចថែរក្សានិងលើកដំកើងវិស័យសិល្បៈបុរាណជាតិសិភៅអំពីព្រះរាជសកម្មភាពដ៏ដុងដំជាប្រវត្តិសាស្ត្ររបស់សម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងរយៈពេលពេញមួយប្រជុំព្រះអង្គបានយកអស់ប្រកាយពលព្រះបញ្ញាក្នុងព្រះរាជកិច្ចបម្រើប្រទេសជាតិលើគ្រប់វិស័យ ឌីវីឌីអំពីកម្រងបទភ្លេងនិងចម្រៀងដ៏ពិរោះពិរោះជាទីពេញនិយមសម្រាប់ពីសំណាក់អ្នកស្ដាប់ជាតិនិងអន្តរជាតិដែលជាស្នាព្រះហស្តដ៏ថ្លៃថ្លារបស់ព្រះករណាព្រះវររាជបិតាវប្បធម៌សិល្បៈជាតិសម្ពុតហូលខ្មែរនិងកន្សែងពានាផលិតអំពីអំបោះសូត្រប្រពៃណីខ្មែរមានព្រះរាជសវណ្ណី ប្រោសប្រជាទាននៅការសន្និសីទក្នុងឱកាសដ៏ប្រសើរនោះសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពរាជហស្តីស្វាគមន៍យ៉ាងរាក់ទាក់ស្និទ្ធស្នាលនិងបានថ្លែងអំណរគុណដល់ជ្រាលជ្រៅជូនលោកជំទាវទីប្រសាររដ្ឋនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាព្រមទាំងគណៈប្រតិភូជនខ្ពស់អមដំណើរដែលបានអញ្ជើញចូលក្រាបថ្វាយបង្គំគាល់សាកសួរអំពីព្រះរាជសុខភាពព្រះអង្គក្នុ
องค์มีปริฮารเตยเปโตสมนาไกรแรงสมอบอสวากุมอย่างกอกดาวจมพัวดำนาบมเป็นตุสนาไกรพลการบอลลูจมเทียที่ประสารถในซาเทียนารสหเพียมีจันมาในปริฮิจันจักกัมพูชีขนมออกานี้คือจิตตุสนาไกรมวยบานนอมมกเนยกุนประยอยดอทุ่มทิ้งขนมกาบรรทออปูนชุ่มจำเนตจำนองมัตเพียบดอลออปรบไประเวียงประจิจิในประเทศยังแตงปีกัมพูชีมีจันมาอ่อยเมียนเพียบรังมอมหนึ่งสนสนาลแทนตินพระองค์มาสับริยตีจำพวกการิจำราญในตำแหน่งตำนองมุตเพียบสามกีเพียบหนึ่งกิจสหปฏิบัติการเชียประเพณีดอลอ้อประเพยระเวียงประชาชนในประเทศยิงแตงปีกัมพูชีมีจันมาได้เมียระยะเปย์ดอยูลงนาหมกหายเชียปิเซព្រះករណាព្រះមហាវរស័ក្តិព្រះវររាជបេដាចិត្តខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះតម្រេះដ៏ភ្លឺស្វាងបំផុតក្នុងព្រះរាជកិច្ចតំណាក់តំណងចងស្ពានមេត្រីភាពជាមួយនឹងថ្នាក់ដឹកនាំកំពូលរបស់មីយ៉ាន់ម៉ាក្នុងចំនួនមុនមុនបានធ្វើឲ្យចំណងមិត្តភាពរវាងប្រជាជាតិនៃប្រទេសយើងទាំងពីរមានភាពល្អវិសេសវិសាលរហូតដល់សព្វថ្ងៃលោកជំទាវទីប្រសាររដ្ឋនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាបានទូលថ្វាយនៅមនោសញ្ចេតនានិងរលឹកប្រកបដោយការគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ថ្វាយសម្តេចព្រះមហាក្សត្រីព្រះរាជរាជមានដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតលោកជំទាវទីប្រសាររដ្ឋបានទូលថ្វាយអំពីដំណើរបំពេញទស្សនកិច្ចផ្លូវការរបស់លោកជំទាវនៅព្រះរាជាណាចក្រកម្ពុជាក្នុងពេលនេះសម្ដៅបន្តជំរុញឲ្យចំណងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងប្រទេសយើងទាំងពីរជាពិសេសលើវិស័យទេសចរអប់រំវប្បធម៌និងការបណ្ដុះបណ្ដាលធនធានមនុស្សឲ្យមានការរីកចម្រើនកាន់តែល្អប្រសើរឡើងថែមទៀតលោកជំទាវទីប្រឹក្សារដ្ឋព្រមទាំងគណៈប្រតិភូចិនពោះមីយ៉ាន់ម៉ាបានថ្វាយព្រះសពសាធុការពរថ្វាយសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបនៅព្រះបរមសុខគ្រប់ប្រការរាជសុខមលភាពដ៏ល្អបរិបូរណ៍និងមានប្រជជនយឺនយូរជាងរយព្រះប្រសាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់សុខសាន្តចម្រុងចម្រើនដល់កូនចៅចៅទួតរបស់ព្រះអង្គជាដរាបតទៅសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតមានព្រះសវណ្ណីប្រកបដោយអត្តន័យដ៏ខ្ពង់ខ្ពស់ក្នុងមនោសញ្ចេតនាលើកដំកើងទំនាក់ទំនងមិត្តភាពរវាងកម្ពុជាមីយ៉ាន់ម៉ាឲ្យកាន់តែមានភាពជ្រាលជ្រៅថែមទៀតព្រមជាមួយនេះព្រះអង្គបានសម្ដែងនូវការដឹងគុណយ៉ាងជ្រាលជ្រៅចំពោះថ្នាក់ដឹកនាំនិងប្រជាជាតិមីយ៉ាន់ម៉ាដែលកន្លងមកបានជួយឧបត្ថម្ភគាំទ្រចំពោះប្រជាជាតិកម្ពុជាលើវិស័យបណ្ដុះបណ្ដាលធនធានបុព្វជិតនិងវិស័យសំខាន់ដតីទៀតរួមចំណែកធ្វើឲ្យដំណើរការអភិវឌ្ឍនៅកម្ពុជាមានការរីកចម្រើនដោយឥតឈប់ឈរសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈ
ដ៏ខ្ពង់ខ្ពស់បានសពរិទ្ធរតីប្រជាទាននៅពលជ័យសេរីមង្គលជូនលោកជំទាវទីប្រសាររដ្ឋនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ានិងគណៈប្រតិភូជនពោះអមដំណាលសូមបានប្រកបនូវសុខភាពល្អនិងទទួលបានជោគជ័យដ៏ត្រចះត្រចង់ថែមទៀតក្នុងដំណើរបំពេញទស្សនកិច្ចផ្លូវការរបស់លោកជំទាវទីប្រឹក្សានៅព្រះរាជាណាចក្រកម្ពុជា។